ហើយក្នុងវីដេអូនេះយើងនឹងលើកយកបួនចំណុចមកជជែកគ្នាបាទចំណុចទី1គឺមានអសអាយអសជីអេចបាទចំណុចទី2គឺមានអាយអែលឌីបាទចំណុចទី3អាយអែនឌីហើយនឹងចំណុចចុងក្រោយគេគឺអសអាយនិងអសអបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរយើងចូលដល់ចំណុចទី1នៅក្នុងចំណុចទី1នេះអ្វីដែលយើងងាយស្រួលចំណាំគឺកាលណាយើងឃើញអសអាយជីអេចបាទ៣តួអសនេះនៅជាមួយគ្នាគឺយើងប្រកបសំឡេងស្រៈអាយបាទសំឡេងស្រៈអាយហើយបន្ទាត់បាទកន្លែង ដែលនៅខាងមុខជាទូទៅគឺមានចំណុចបាទដើម្បីយើងប្រកបពាក្យបាទអញ្ចឹងមើលឧទាហរណ៍ទី1តែម្ដងបាទឧទាហរណ៍នេះពាក្យនេះយើងអត់ថា hide បាទ hide ដើម្បីប្រកបងាយស្រួលទេបាទអសអ IGH បាទ3តួអក្សរនេះស្មើនឹងស្រៈអាយដល់ពេលយើងប្រកបលោដាក់ស្រៈអាយឡាយហើយអក្សរធីនេះសំឡេងធឹកគន្ទុយបាទអញ្ចឹងយើងថាឡាយបាទបន្តទៀតពាក្យនេះយើងថាណៃតអូខេអក្សរអិននេះស្មើនឹងអក្សរណូហើយ3តួអក្សរ IGH នឹងគឺស្មើនឹងស្រៈអាយបាទស្មើស្រៈអាយអញ្ចឹងពេលប្រកបលោដាក់ស្រៈអាយណៃហើយអក្សរធីក្រោយនឹងគឺជាបាទការបញ្ចេញសំឡេងធឹកគន្ទុយបាទអញ្ចឹងអាណៃតអូខេអញ្ចឹងអានសរុបឡើងវិញហៃឡាយ ណៃតអូខេចូលដល់ការប្រកបបន្តទៀតបីតួអក្សរអាយអែលឌីនៅក្នុងចំណុចនេះជាទូទៅគឺសំឡេងប្រកបស្មើនឹងស្រៈអាយបាទស្រៈអាយយើងមានពាក្យទី1យើងអានថាឆៃតអូខេអញ្ចឹងនៅក្នុងកន្លែងនេះអក្សរ CH បាទគឺស្មើនឹងអក្សរឆបាទស្មើអក្សរឆដាក់ស្រៈអាយឆៃបាទដូច្នោះពាក្យនេះអានថាឆៃតអូខេចូលដល់ពាក្យបន្តទៀត ពាក្យនេះអានថា might បាទ might ចាអក្សរ m នេះស្មើនឹងអក្សរ m i l d នេះស្មើនឹងស្រៈ i អញ្ចឹងវោដាក់ស្រៈ i might បាទសំឡេងដឹកគន្ទុយបន្តិចបាទអញ្ចឹងអាន might ចូលរៀបតទៀតគឺពាក្យ white អូខេអក្សរ w នេះគឺស្មើនឹងអក្សរ v i l d នេះគឺស្មើនឹងស្រៈ i អញ្ចឹងវោដាក់ស្រៈ i y បាទអញ្ចឹងអានថា white អូខេអានសរុបឡើងវិញ chide might white ចូលដល់ការប្រកបបន្តទៀតគឺការប្រកបអក្សរអាយបាទជាមួយនឹងបីតួអក្សរមានអាយអែនឌីនេះគឺស្មើនឹងស្រៈអាញ់បាទនៅជាទូទៅក្នុងភាសាខ្មែរយើងអត់មានទេតែក្នុងនេះយើងអាចបាទសន្និបាតថាស្មើនឹងស្រៈអាញ់ដើម្បីងាយស្រួលក្នុងការប្រកបបាទស្រៈអាញ់ពាក្យទី1បាទយើងមានពាក្យ find បាទ find អូខេអក្សរ f នេះស្មើនឹងអក្សរហជាងវោបាទ IND នឹងបីតួនឹងគឺស្មើនឹងស្រៈអាញ់អញ្ចឹងហជាងវោយើងអានថា for ហើយហជាងវោ for បាទ for ដាក់ស្រៈអាញ់ find បាទដូច្នោះពាក្យនេះអានថា find បាទបន្តទៀតពាក្យនេះយើងអានថា kind អក្សរ k នេះស្មើនឹងអក្សរ k បាទអក្សរ k ឬក៏អក្សរ k ចាអក្សរ k k ដាក់ស្រៈអាញ់ kind បាទដូច្នោះពាក្យនេះអានថា kind បន្តទៀតពាក្យនេះអានថា mind បាទអក្សរ m នេះស្មើនឹងអក្សរ m m ដាក់ស្រៈអាញ់ mind បាទអត់ប្របាកប្រកបទេ Okay, answer up language, but find, kind, mind. But show that you know what I did, good, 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 bà hoa chừng cô go rồi có hoa chừng có go bà go đã sợ girl Alice mới sợ low girl the low girl để cho nó biết nhận thật girl bà ta tiếp biết nhận thật first bà à sợ f này sớm là sợ hoa chừng vô I on này sớm là sợ bà à sợ s này sớm là sợ sợ à sợ thì sẽ lên thật tùy bà chứ bây giờ mình có sợ hoa chừng vô nhận thật for hoa chừng vô for đã sợ for the saw first sau thì nó sẽ lấy thân tới nhà là first bà tôi cho nó ăn rộp lòng vĩnh sir girl first bà
lời dân rộng lực bê riêng nào thằng này đi làm quýnh đèl miền chùm nốt buôn chùm nốt bà chùm nốt tìm muối à sao I G A bà xe mơ nâng sở ai bà chùm nốt tìm bí I L D bà xe mơ nâng sở ai tà đèl chùm nốt tìm bấy I N D bà xe mơ nâng sở ai bà sở ai ai nâng chùm nốt tìm buôn chong rơi kế I O nâng xe mơ nâng xâm lên sở ư bà xâm lên sở ư. Ok bà, chỉ trong mình chọc bà xong, ở cuốn đây chẳng này bây giờ đồng minh tầm lấy, tạm đàn tốt xin nàm riêng sang lên bị đâm đó chọc bà xong. Cũng thích chú ý chạy subscribe hay nâng like bà. Video dừng khi nhóm khó, nâng bây tụi bàn nào video thamay thamay bà tỏ tiệm bà xong, ở cuốn bà.